មិនបានជីវាមិនឆេអីយីគេទៅបាត់ឡើយណាយីចង់ជិះតយតែម្ដងអេអ្នកនាងអ្នកនាងប្រហែលជាស្រឡាញ់កង់ណាស់ហើយបានជាមិនហ៊ានជិះលោកយល់ច្រឡំហើយការពិតខ្ញុំបាយកង់ទេចាអូអញ្ចឹងទេអូអោខ្ញុំសុំទៅផងណាបើអ្នកនាងមិនយល់ទាស់ទេអោខ្ញុំសុំបណ្ដើផងបានទេលោកដូចជាគួរសំពេងហើយអូអូខ្ញុំតាំងពីដើមតែប៉ុណ្្នឹងដែរជីនៅម្ដុំនេះធំក្លិនស្អីអញ្ចឹងបានជារុយតាមរោមម្លេះណាដឹកគោអញ្ចឹងអូអូអញ្ចឹងឯតើបានជាបាយកង់អ្នកនាងជីអញ្ចឹងជាអាប្រមាត់ភ្លើងណាវាចោលដឹកគោអញ្ចឹងម៉ាយ៉ាអ្នកនាងកញ្ញាទៅណាមកណាបានជាស្រីប្រញាប់លែងដំណើរទន់ខ្លួនរួចសមនឹងចង្កេះរាជពីយ៉ាងនេះច្បាស់ជាមានសំណាងណាលោកប្រុសឆាតឆាយក៏មកក្លែកាយខំបញ្ចេញសំសៀងមកឃើញយ៉ាងមិនបានថាមានសំណាងមិនបាច់មកគ្រៀងនាំមកពេលស្អីឡើយចុះអីកាច់ម្លេះមុខនេះរៀងនេះបងហ៊ានទោះទាយបើគ្មានសំណាងប្រកបជាសុយចាំមើលថ្ងៃក្រោយតើគូព្រេងអ្នកណាមិនដាច់ចាញ់ហេតុទីក៏សុយខ្ញុំមិនមកឲ្យប្រុងវោហារនិយាយប្រដាស់មានពីចារណាស្អីមិនត្រូវកាន់ណែខោថាបងទេនាងកញ្ញាទៅណាមកណាបានជាស្រីប្រញាប់លែងដំណើរទន់ខ្លួនរួចសមនឹងចង្កេះរឹកពីយ៉ាងនេះច្បាស់ជាមានសំណាងណែលោកប្រុសឆាតឆាយក៏មកលេបខាយខំបញ្ចេញសោសៀងមកឃើញយ៉ាងមិនបានថា
អីកាចម្លេះមុខនេះរៀងនេះបងហ៊ានទោះទាយបើគ្មានសំណាងប្រកបជាសូនចាំមើលថ្ងៃក្រោយតើគូព្រេងអ្នកណាមិនដាច់នឹងឯងហេតុទេថាស្រោយខ្ញុំបានមិនបានមកអើយប្រងក៏ហើយនិយាយតែថាគ្មានពីយ៉ាងណាតែមិនត្រូវការណែខរាបងទេណែប្រយ័ត្នតែក្រោយមាននាងតែដល់ផ្ទះគង់តែដឹងទេប្រលឹងបាក់វាខ្ញុំគិតគូររៀបការកូនយើងក្នុងពេលឆាប់ឆាប់នេះហើយបើតាមខ្ញុំវិញខ្ញុំមិនពេញចិត្តនឹងកសល់តល់តែសោះព្រោះវាស្រីញីរាប់ភ្លេចតែមនុស្សយើងគេយកសម្ដីប៉ាម៉ាមីលដីកូនមកពីរៀនវិញហើយអីចាកូនទៅផ្លាស់សម្លៀកបំពាក់ទៅប៉ានិងម៉ាក់មានការចង់និយាយជាមួយកូនបន្តិចចាប៉ាម៉ាក់វាឯងក្រែងពេលនោះប្រងព្រៀងនឹងគេដែរតើចុះខ្ញុំមានទៅថាអីគ្រាន់តែខ្ញុំព្រួយជួសកូនតែប៉ុណ្ណោះប៉ាម៉ាក់អញ្ជើញទៅថាទឹកប៉ាម៉ាក់មានរឿងអីហ្នឹងមានរដីប៉ានិងម៉ាក់គិតឲ្យកូនឈប់រៀនហើយឈប់រៀនមិនចឹងម៉ាក់សួរប៉ាឯងទៅលោកប៉ាប៉ានិងម៉ាក់បានសម្រេចឲ្យកូនមានប្តីហើយលោកប៉ាកូនចង់រៀនបន្តទៅទៀតកូនប្រកែករៀបចំខ្លួនចាំទៅចូលរោងការទៅលោកប៉ាឲ្យកូនរៀបការយ៉ាងម៉េចបើមិនដែរស្គាល់មុខគ្នាសោះនោះតាមប៉ាទៅមិនខុសទេកូនជឿប៉ាឯងទៅមិនខុសទេម៉ាក់
ជើងល្អណាស់តើអញ្ចឹងបានជាបាត់មកយកអេទៅផ្ទះហើយតើណាទៅផ្ទះវិញណាចូលលេងផ្ទះគ្នាសិនមកទេចូលទៅជំរាបសួរមកជំរាបសួរអ្នកស្រីអត់តក្រាំចូលអេហ៎អត់ទេតើអត់ទេមកអីទេអោចូលខាងនោះខាងនោះខាងនោះណែក្រាំដូចអីអូអត់អីមែនអូនណាបងមកហើយណាមានភៀវផងណាចាំបងចាំតែអត់តែកន្លែងហើយអូណែខ្ញុំថាជាខុសឲ្យតែមកជាមួយក្រុមណាការងារអីទាំងអស់គឺថាត្រូវតែបានស្រេចអូយតាំងតោបងអីអូនឯងយកកំបិតនិងអំបិលបន្តិចមកធ្វើអីអូអូនស្មានថាបងទិញភ្ញៀវមកជូអូនខំបកអំបិលនៅផ្ទះមកជូនបងអូមិនមែនទេណែមានភ្ញៀវមកលេងតើគឺក្រុមណាអូនសុំទៅសុំទៅម៉ាក់មិនទេម៉ាក់ចុះកំបិតនេះអូនយកមកធ្វើអីដែរកំបិតនេះអូនយកតែសំលៀងណាបងសំលៀងក្រែងអូនឯងសំលៀងពីម្សិលមិញហើយតែកំបិតគេសំលៀងរាល់ថ្ងៃបានវាមុតណាបងមែនហើយអ្នកស្រីណែធម្មតាអ្នកជំងឺឧស្សាហ៍ផឹកថ្នាំទើបឆាប់ជាបានណែសុំទូនអ្នកស្រីសុំទឹកសុំទឹកញ៉ាំទឹកអូចាណែណែស្រីតាមកាពីអូអូហំណែថ្នាំអីដែរតិចតាអូតែប៉ុណ្ណេះលបងក្រំឯងច្បាស់ជារៀងណែណែក្រំដូចជាមិនអីទេដូចក្រំថាអញ្ចឹងណាបើមិនរត់ទេហ៊ានភ្នាល់អូណែលោកនេះទឹកសំជើងអូបាទលោកមេពិសាបាយទីនេះហើយចាំខ្ញុំទៅធ្វើម្ហូបមកជូនព្រោះអីយកមិញប្តីខ្ញុំនឹងលោកអស់កម្លាំងខ្លាំងណាស់មែនហើយក្រំប្រពន្ធខ្ញុំប៉ាន់ធ្វើម្ហូបណាឯងនៅបាយជាមួយខ្ញុំនេះហើយណាណែអ្នកស្រី
ដូចជាគួរសមនឹងខ្ញុំណាហេអូមិនណាលោកកើតអីហ្នឹងអត់អីទេបានអញ្ចឹងលោកអង្គុយលេងនឹងសិនតើខ្ញុំទៅធ្វើម្ហូបជូនលោកពិសាបាទជេណែអញអង្គុយលេងសិនតើណាអញទៅណាគ្នាទៅផ្លាស់ខោអើបន្តិចចុះខ្ញុំអីយ៉ាជ្រាបមែនសើមអញថាអីចេះខុសបាទទេអើយលោកបាទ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 លោកយ៉ាងម៉េចហ្នឹងបានជាបែកញើសខ្លាំងម្ល៉េះអូបាទម៉ែអត់អីទេចេះតែក្តៅក្នុងបាទអត់ទោះអ្នកស្រីខ្ញុំសួរដូចឆោតផ្ទះអ្នកស្រីមានប្រគួនដែរចាមានលោកអញ្ជើញអង្គុយលេងនឹងហើយខ្ញុំទៅលើកម្ហូបមកបាទអីអូយមកខ្លាយអូយនៅបាននេះទៅអើយអូនអាយតៃនឹងអញ្ចឹងហើយឲ្យសមមុខមនុស្សខើចតែចំណៃបងឯងនេះបើសិនជាខ្ញុំដឹងថាបងមិនព្រមលះបងកំណត់នេះចោលម្លេះខ្ញុំមិនព្រមរៀបការជាមួយបងឯងទេប៉ាបានប្រាប់ឯងជារឿយរឿយបើសិនណាជាឯងមិនលះបងទេច្បាស់ជាមានរឿងថ្ងៃណាមួយមិនខានលោកប៉ាជួយខ្ញុំផងខ្ញុំឈប់ប្រព្រឹត្តអញ្ចឹងទៀតហើយបាទដឹងចរិតវាហើយឲ្យតែវាខឹងពិបាកនិយាយគ្នាណាម៉ាក់សូមម៉ាក់ជួយកូនផងឯងទៅនិយាយខ្លួនឯងទៅនោះមេរដីមកហើយតើមិនត្រឡប់ទៅវិញទេម៉ាក់បើដឹងថាយកប្តីវេទនាអញ្ចឹងខ្ញុំមិនយកទេអេមេរដីអូនអាបងឈប់ខូចទៀតហើយក្រៅពីតថនបងនឹងនៅជួយធ្វើការក្នុងផ្ទះខ្ញុំមិនជឿទេណាបើអូនជឿទេបងណាតែខ្ញុំមិនយកប្តីអេមានរដីកូនកុំធ្វើអញ្ចឹងណាប្តីប្រពន្ធតែងតែមានខុសបន្តិចបន្តួចអញ្ចឹងហើយកូនកុំបកកែប្រកាន់អីណាព្រោះប៉ានឹងម៉ាក់ឯងកាលពីក្មេងក៏ធ្លាប់មានរឿងអញ្ចឹងដែរណែតប៉ាក់កុំលឹករឿងចាស់កុំនាំក្តៅទៀតណាមានរដីអូនអូនលឺទេមានរដីទៅក្នុងជាមួយម៉ាក់ទៅឲ្យក្មេងនឹងកូនប្រសាគេដោះស្រាយគ្នាទៅចាណាមានរដីម៉ាក់វាលោកប៉ាកាលពីក្មេងមានរឿងដូចខ្ញុំអញ្ចឹងដែរយូរយូរម្ដងដែរកូនម៉ាក់អើយលោកប៉ាកាលពីក្មេងខលណាស់មែនទេប៉ាកូនក៏មិនណយដែរអញ្ចឹងបានជាគាត់រើសកូនប្រសាកាត់ដោយគាត់ណាលោកប៉ាម៉ាក់កាលពីក្មេងប្រហែលមិនចាញ់ប្រពន្ធខ្ញុំប្រមាណទេមើលតើកប៉ាល់ភ្លើងជាគ្នាកូនអើយអូអោនមកប៉ាប្រាប់របៀបហ្នឹង
អូអេអូណាអូអេអរគុណលោកប៉ាម៉ាក់វាឃើញទេនោះកូនប្រសាខ្ញុំវាកាត់មករកខ្ញុំអញ្ចឹងណាខលខូចមែនតែវាមិនចោលឆ្នាំចាស់ទីណាកុំអាលអួតទៅបាច់ទើបតែបាន3ថ្ងៃទេណែគ្រប់មួយអាទិត្យខ្ញុំហៅវាឲ្យមេរៀនម្ដងខ្ញុំចាំតែមើលឲ្យមេរៀនទេបើថ្ងៃក្រោយលើសដើមប្រយ័ត្នណាអ្នកឲ្យមេរៀនឯងតោះហឹមហឹមហឹមមេរៀនទី12ឲ្យក្មេងបាន5ខែបើមកពីដើរលេងត្រូវយកចិត្តប្រពួនអើយបាតែបងធ្វើអញ្ចឹងអ្នកគិតខាងគេមើលមកវាមិនសមទេមិនអីទេអូនប្តីអីបងសម្លៀកបំពាក់ឲ្យប្រពន្ធអញ្ចឹងនោះតែមិនមែនរបស់អូនម្នាក់ឯងណាគឺខោអាវបងដែរតាធម្មតាប្តីប្រពន្ធមានតែ2នាក់អឺបើអូនឈឺបងត្រូវតែធ្វើចំនួនអញ្ចឹងហើយមកបងទុកនឹងហើយឲ្យអូនបោកវិញអញ្ចឹងអូនឯងបោកបង្ហើយទៅបងតែធ្វើមកហូបចាអូប៉ាម៉ាអើយ៉ាងម៉េចទៅហើយកូនសភាពការផ្ទៃក្នុងនោះចាអត់អីទេម៉ាដំណើរការល្អជាងមុនអើដូចប៉ាបាននិយាយអញ្ចឹងប៉ាមើលមិនទៅខុសទេម៉ាក់វាអង្គុយលេងជាមួយកូនខ្ញុំទៅបន្ទប់ទឹកមួយផ្លែណាម៉ាក់អញ្ចឹងអង្គុយលេងសិនកុសលបាទកូនឯងអត់ទៅថតទេថ្ងៃនេះអត់បានទៅថតទេលោកប៉ាណែលោកប៉ាម៉ាក់អត់ជួយមកទេម៉ាក់ឯងនៅក្រៅនោះឆាប់អនុវត្តមេរៀនដែលប៉ាបានប្រាប់មកព្រៀងទៅបាទលោកប៉ាប៉ាទៅហើយណាកាហ្វេទឹកដោះគោទឹកកកម៉ាក់តាំងពីលោកប៉ាណែនាំមកប្តីកូនដូចជាផ្លែជាងមុន3ថ្ងៃហើយក៏មិនដែលទៅណាសោះកុំអើទន់សរសើរម៉ាក់ម៉ាក់អញ្ជើញពិសាកាហ្វេទឹកដោះគោទឹកកកអើកុសលថ្ងៃនេះកូនអត់ទៅថតទេអីអត់ទេម៉ាក់អូនិយាយអញ្ចឹងលោកប៉ាអត់ជួយមកទេប៉ាក៏មកដែរតើជួយអង្គុយលោកប៉ាអឺឯណាចំណែកប៉ាសុំទោសលោកប៉ាចាំកូនអត់ផ្លែអូមិនអីទេប៉ានិយាយលេងទេអញ្ចឹងលោកប៉ាខឹងនឹងកូនណាមិនឲ្យស៊ីអាក្រក់នោះទេកូនម៉ាក់នៅពិសារបាយជាមួយកូននឹងហើយមែនហើយម៉ាក់កូនធានាធ្វើម្ហូបយ៉ាងឆ្ងាញ់ជូនម៉ាក់ពិសារទេម៉ាក់មានការនៅផ្ទះណែម៉ាក់វីក្រៃម៉ាក់វីឯងបបួលខ្ញុំមកលេងនឹងកូនបានមួយថ្ងៃឥឡូវមិនក៏ឆាប់វិវត្តម្ល៉េះអូមែនហើយម៉ាក់
មានដីអូននៅអង្គុយលេងជាមួយម៉ាក់ប៉ាបងទៅធ្វើម្ហូបមែនហើយម៉ាក់នៅពិសាបាយជាមួយកូននឹងហើយម៉ាក់ចាំមកផ្លែណាឃើញទេម៉ាក់វាកូនប្រសាខ្ញុំវាចេះអញ្ចឹងម៉ាក់លោកប៉ាដូចជាត្រីគ្នាជាមួយប្តីខ្ញុំណាហើយមិនត្រូវបើមនុស្សខូចដូចតែគ្នានោះម៉ាក់វាចេះតែមានគំនិតចង្អៀតចង្អល់កូនប្រសាក៏ដូចជាកូនបង្កើតបើមិនឲ្យខ្ញុំស្រឡាញ់តើខ្ញុំទៅស្រឡាញ់នរណាវិញមានដីកូនមិនមិនទៅជួយរៀបបាយប្តីផងអូមិនបាច់ទេម៉ាក់ប៉ាអញ្ជើញទៅពិសាបាយលោកប៉ាម៉ាក់អញ្ជើញទៅពិសាបាយអញ្ជើញលោកប៉ាអញ្ជើញម៉ាក់កុសលថ្ងៃនេះបានអីទទួលប៉ាអូណែអាំងពងអើអើជៀនពងអូអូស្ងោពងលោកប៉ាថាម៉េចស្ងោពងប៉ាអេមែនទេលោកប៉ាប្តីកំស្ងោពងទៀនតាលោកប៉ាអូអញ្ចឹងទេអូអញ្ជើញពិសាលោកប៉ាអើអើអើជើងពិសាមកណែណែម៉ាក់វាឆ្ងាញ់ណាស់ញ៉ាំទៅបាច់គិតពីខ្ញុំទេណែបើណាម៉ាក់វាណែអូខ្ទេចអស់ខ្ទេចអស់យ៉ាងម៉េចណាលោកប៉ាហើយញ៉ាំប៉ាវាខ្ទេចអស់អូអ្ហ៎មកញ៉ាំបាយផ្ទះខ្លួនឯងតែ2-3ដងទៀតច្បាស់ជាថ្មិញប៉ាបាក់អស់ហើយណែប៉ាវាកូនប្រសាយើងប៉ិនធ្វើម្ហូបឆ្ងាញ់ណាស់មែនទេណែម៉ាក់វាកុំកំដៅណាកំពុងតែឈឺផងណែលោកប៉ាឲ្យកូនខំទោសបាច់សុំទោសទេប៉ាឯងមិនចេះខឹងកូនទេណែប៉ាមិនចេះខឹងតែប្រដាស់ទេលោកអំលោកអំគួយជំរាបលោកអំលើកដៃថ្វាយព្រះគួយតោះទៅគួយលេងឯនោះចាគួយទៅគួយណែគួយមករកដណាតដែរគួយមកលេងនឹងលោកអំហ៎មកលេងនឹងអំលោកអំផ្លិចគួយហើយឯងគួយឈ្មោះរ៉ានីរ៉ានីស្លាប់ហើយក្មួយបែកគ្នា3ឆ្នាំសោះអ៊ំមើលសឹងតែស្គាល់តែម្ដងក្មួយមកវិញប្រហែលថ្ងៃហើយចាស់លោកអ៊ំក្មួយមកបានជាងមួយខែហើយអើនិយាយអញ្ចឹងលោកអ៊ំស្រីគាត់អញ្ជើញទៅណាហើយអ៊ំស្រីក្មួយទៅជួយបនគេនៅចុងភូមិឯណោះចុះមានរដីលោកអ៊ំមានរដីគេមានប្តីហើយឥឡូវផ្ទះគេនៅឯទួលកោកឯណោះណាអ៊ំភ្លេចសួរក្មួយមកពីរៀនចូលធ្វើការនៅកន្លែងណាដែរចាក្មួយចូលធ្វើការនៅមន្ទីរពេទ្យកាមែតអក្មួយជម្រាបលាទៅវិញសិនហើយលោកអ៊ំប្រានីក្មួយឯងមិននៅចាំជួបអ៊ំស្រីឯងទេចាចាំថ្ងៃក្រោយទៅចុះលោកអ៊ំទៅក៏ទៅចុះឧស្សាហ៍មកលេងនឹងអ៊ំណាចាអ
ទឹកដោះគោនេះសិនតែរួចហើយជូនអូនទៅលេងផ្ទះលោកប៉ានឹងម៉ាក់បានមួយថ្ងៃអរគុណបងក៏ចង់ទៅដែរអញ្ចឹងអូនចាំបងមកផ្លែណាអត់តអូនម៉ាអេឈប់សិនមើលណែហើយបងអត់ចូលទៅលេងនឹងម៉ាក់ទេអូបងយកឡានធ្វើម្លេះកុំយូរពេកណាឲ្យតែម្ដងទៀតគ្មានលើកទី2ទេលោកប្ដីអើទទួលមកជាម៉ោង4ខ្ញុំបាននឹងមកទទួលអ្នកនាយជាមខាន់ល្អចាំត្រឡប់ទៅវិញខ្ញុំនឹងជូនរង្វាន់ជើញ៉ាជើញអូអង្គុយមកកូនម៉ាក់កូនឯងមកតាម្នាក់ឯងទេអីចាប្តីកូនជូនមកម៉ាក់អូចុះលោកប៉ាអញ្ជើញទៅណាម៉ាក់អូប៉ាឯងគឺនៅក្នុងបន្ទប់ឯហ៎ហើយណាប្តីកូនមិនឃើញចូលមកចាប្តីកូនគាត់យកឡានទៅធ្វើស្អីឡានទៅមិនទិញមិនក៏ឆាប់ខូចម្លេះកូនមិនដឹងយ៉ាងណាដែរម៉ាក់កូនឯងឲ្យតែបដៅយ៉ាងហ្នឹងគង់តែខ្ទេចខ្ទីអស់ទេណែម៉ាក់វាលោកប៉ាតែវាប្រើរបស់មិនចេះថែណាណែមានរដីកូនមានបានជួបរ៉ានីទេអូរ៉ានីមកពីរៀនវិញហើយឯលោកប៉ានឹងហើយកូនម្សិលមិញរ៉ានីមកលេងនឹងប៉ាហើយគេប្រាប់ថាគេធ្វើការនៅឯមន្ទីរពេទ្យកាលម៉ែតអូរ៉ានីមកពីកាលណាអូបងកសាខ្ញុំមិនសឹងតែមកស្គាល់ហេអូរ៉ានីអូនឯងមកពីរៀនមិញប្រាប់បងផងតោះណាឡាចាតើឡើងទៅប
ងកសលខ្លីធូធាក្រន់បានណាអូជីវិតសិល្បករតែប៉ុណ្ណឹងទៅហើយអូនអើយថ្ងៃណាក៏រីរាយដែររ៉ានីអូនអាយទៅរៀនប្រទេសគេសប្បាយទេមិនខុសពីប្រទេសយើងប្រហែលទេបងអូបើសិនជាបងបានទៅរៀនវិញមិននឹងជាសប្បាយយ៉ាងណាទេណាតែអូនយល់ថាការសប្បាយប៉ុណ្ណាទុកក៏ប៉ុណ្ណឹងដែរអូនអាយនេះទៅរៀនដល់ប្រទេសគេហើយនៅតែល្ងង់អ្នកដែលយល់ថាការសប្បាយជាគូនឹងទុកគឺអ្នកនោះមិនចេះរស់តាមានប្រមាណអ្នកទៅដែលមានគំនិតចេះរស់ដោយខ្លួនអូមិនខ្វះទេណាហើយកុំគិតពីរឿងឈឺក្បាលនោះអីគិតពីរឿងយើងវិញម្ដងពេលអូនទៅរៀននៅឯបរទេសមាននឹកបងទេនឹកដែរនឹកដែរអញ្ចឹងបានសេចក្តីថាមិនទៅនឹកមែនទេតែតបងយល់ទេរ៉ានីអូនមាននឹកឃើញទេកាលពីយើងនៅក្មេងនោះអូននឹកឃើញទាំងអស់អូអូមែនអីចាខ្ញុំថាមិនខុសទេមនុស្សខូចនៅតែខូចធ្វើឡានអីដល់រាប់ម៉ោងអញ្ចឹងណែម៉ាក់វីម៉ាក់វីឯងចូលចិត្តតែម៉ៃរឿងមួយយ៉ាងជួនកាលគ្នាធ្វើមិនទាន់ហើយណាមែនហើយម៉ាក់ប្រហែលជាប្តីកូនធ្វើមិនទាន់ហើយដោយលោកប៉ាមានប្រសាសន៍មែនក៏មិនដឹងជឿទៅម៉ាក់គ្មានទុកចិត្តអីប៉ិនតសៃសក់ទេអេម៉ាក់វីតួមិនក្តៅទៅក្តៅអីគ្រប់យើងធ្វើជាម៉ែឪវាមិនត្រូវលោកដៃក៏កោក៏កាយពីរឿងកូនចៅនោះទេណែតប៉ៃរឿងកូនខ្ញុំមិនឲ្យខ្ញុំឈឺឆ្អាមដូចកើតកូនយើងមែនតែវាមានប្តីវាចេះរស់នៅដោយខ្លួនឯងបានហើយសុខនឹងទុកវាជាអ្នកដោះស្រាយមែនហើយម៉ាក់រឿងរបស់កូនទុកឲ្យកូនជាអ្នកដោះស្រាយចុះអញសរុបចុះសរុបឡើងទៅជាឯងខុសទៅវិញទេម៉ាក់កូនមិនឲ្យម៉ាក់ខុសទេកូននឹងយកដំបូងមាននេះទៅពិចារណាទៀតជឿមិនជឿស្រាច់តែខ្លួនឯងដេកគិតមើលចុះអឺស្អែកនេះជាថ្ងៃអាទិត្យបងនឹងមកទទួលអូនឯងដើរលេងណាចាអញ្ចឹងក៏បានណោឡានតែឯងមកហើយអោអីក៏យូរម្លេះលោកប្តីអូឡានយើងវាខូចចកឹះលេខអូនឯងមិនជឿមើលដៃមកកូនចូលលេងប៉ាសិនកូនអូមិនអីទេលោកប៉ាណែអូនទៅយកទៅក្រូចមកជូនលោកប៉ាអូមិនបាច់ទេទុកឲ្យម៉ាក់ឯងព្រោះម៉ាក់ឯងគេឧស្សាហ៍ក្តៅក្នុងអូអូលោកប៉ាកូនលាហើយអាម៉ាក់អាកូនម៉ាក់កូនហើយចាអញ្ជើញចុះលោកកូនលោកប៉ាកូនជម្រាបលាហើយអោមកអូងាក់បងគិតចាំតែណាហ្នឹងអូបងគិតថាទៅជួបគេម្នាក់គិតគូពីរឿងថតចម្រៀងកាយវិការណាគេនោះជាអ្នកណាទៅអូគេជាអនិច្ចជនមកពីបរទេសណាអូនប្រាំទៀត9ហាមអាឡូណែបាទអូខ្ញុំបាទអើអូខ្ញុំទៅឥឡូវហ្នឹងហ៎បាទ
ណែចង់ពេលឡណាខ្ញុំក៏ចង់ជួបលោកដែរណាអូអូបាទបាទខ្ញុំចាំខ្ញុំមកផ្លែតខ្ញុំតើឥឡូវនោះបាទអរគុណមានណាប៉ៃតរកទីហើយណាអីក៏ផ្អែមខ្លាំងម្ល៉េះថ្ងៃនេះបងអូប្តីប្រពន្ធខ្លាញ់គ្នាអញ្ចឹងហើយអូនបងទៅហើយណាអូនឈប់សិនបងមកវិញថ្មម៉ានអូមិនទៀងទេអញ្ចឹងអូនទៅដែរអឺបងទៅចាំអូនឯឡានសិនទៅជប់មិញដាច់ភ្លើងពីបន្លប់ចុះហេតុអីក៏ទូរស័ព្ទបានណាតាក់បងអូនអាចគិតទៅណាបងទៅណាអូនទៅនឹងហ៎មិនកើតទេបងទៅជួបគេក្រែងវិយូហើយអូនថាលេងទេណាអូនចោះសាថ្មីទៅបានហើយអូរ៉ានីឲ្យបងសុំទោសដែលធ្វើឲ្យអូនចាំទូចាស់មិនអីទេអូនទៅមកមុននេះបន្តិចដែរអូហត់តោះចាស់បងអើបងជូនអូនទៅផ្សារថ្មីទិញខោអាវបន្តិចមកហ៎ផ្សារទីណែបងយ៉ាងម៉េចហ្នឹងអមិនទេមិនទេមិនទេអូនអាយចាំបងនឹងហើយណាបងយកឡានទៅចតទុកសិនចាបងរួចទេកន្លែងហ្នឹងទៅទិញកន្លែងនោះវិញល្អជាងឈប់សិនម៉ាអូអូនតាំងគេងទេអូននៅចាំមើលផ្លូវបង
យ៉ាងម៉េចទៅបងទៅជួបគេថាយ៉ាងម៉េចខ្លះគេអត់ថាទេអឺគេចង់ឲ្យបងថតចម្រៀងកាយវិការនិងថតសាច់រឿងហើយបងព្រមទទួលគេនៅហើយអូនៅទេអឺព្រោះបងចង់មកពិភាក្សាជាមួយអូនឯងពិភាក្សាជាមួយអូនមិនបាច់ដល់ប៉ុណ្ណឹងពេកទេបងបងសម្រេចតែម្នាក់ឯងទៅបានហើយហេអូនយល់ខុសហើយធម្មតាប្តីប្រពន្ធធ្វើអ្វីមួយយើងត្រូវពិគ្រោះគ្នាណាហ្នឹងណាក្នុងនោះគេឲ្យបងរើសទួយបានស្អាតជាពិសេសណែអ្នកស្អីទៅបងអឺគឺទួស្រីតែម្ដងចុះប្រហែលអូនទៅថតបានទីបងហេទេទេមិនបានទេបងមិនឲ្យអូនឯងទៅថតទេប៉ុន្តែបងបានប្រាប់គាត់ថាអឺបើសម្រាប់យ៉ាងណាបងទួស័ព្ទទៅប្រាប់គាត់ស្អែកនេះប្រាំទៀត9ហាអាឡូណែបាទអូខ្ញុំបាទអើអូខ្ញុំទៅឥឡូវហ្នឹងតែចង់ទៅឡណាខ្ញុំក៏ចង់ជួបលោកដែរណាអូអូបាទខ្ញុំចាំខ្ញុំមកផ្លែតខ្ញុំទៅឥឡូវហ្នឹងបាទអរគុណបាទបងប្រើតាមរលកធាតុអាកាសណាដែរនេះអូនឯងកើតអីនឹងបានជាសួរបងអញ្ចឹងកែងទូរស័ព្ទយើងតពីសង់ដែរនេះមិនក៏អូនឯងសើចអូនសើចហួសចិត្តមកពីបងប្រើទូរស័ព្ទដាច់ខ្សែហ៎បងឯងនេះមិនចោលក្បួនចាស់ទេដូចម៉ាក់មានប្រសាសន៍មែនចាំមើលណាខ្ញុំទៅប្រាប់ម៉ាក់ហើយចាំជីចក្រៃមែនជឿអើយអើយបាយទេហ្វូនខ្ញុំថាមិនខុសទេតែឥឡូវប៉ាវាឯងមានពាក្យអីដោះស្រាយទៀតទេម៉ាក់វាឯងកុំតន់ច្រឡោតពេកទុកឲ្យខ្ញុំដោះស្រាយម្ដងទៀតដោះស្រាយដោះស្រាយតែដំបូលមានមេរៀនជីវិតឥឡូវជីវិតមែននេះខ្ញុំក្តៅណាស់ណាដុកទ័រកើយគេមកតែដឹងមិនឲ្យគេទេស៊ីសុខទីសុខស្រាប់តែលើកឲ្យឯណាឯណោះទៅវិញរឿងហ្នឹងមកពីម៉ាក់វាឯងយល់រំដែរឥឡូវបន្ទោសខ្ញុំតែម្នាក់ឯងមិនកើតត្រូវតែលែងមានរដីកូនស្ដាប់ម៉ាក់ទេម៉ាក់កូនយ៉ាងម៉េចមានរដីកូនសុខទុក្ខក្នុងរង្វង់គ្រួសារប្តីប្រពន្ធជារឿងធម្មតាកូនឯងត្រូវតែគិតដោះស្រាយដល់ខ្លួនឯងកូនមិនត្រូវមានរឿងអីមកប្រាប់ប៉ាម៉ាក់ទេស្ដាប់ប៉ាឯងទៅបន្តិចទៀតកូនឯងនឹងប៉ាឯងវាញាក់ដោយអាយ៉ងអញ្ចឹងមេរដីកូនឯងរៀនបានជ្រៅជ្រះដែរត្រូវតែយកចំណេះចេះដឹងមកគិតមកប្រើម៉េចកូនយល់ទេចាកូនយល់ហើយលោកប៉ាត្រជាក់ណាស់ឈឺចាប់ណាស់ត្រឡប់ទៅវិញទៅកូនខ្ញុំត្រូវទៅឬក៏អត់បើខ្ញុំទៅដូចជាមិនសមទេបើមិនទៅច្បាស់ជារានីខឹងនឹងខ្ញុំហើយ
ពិបាកគិតណាស់ហ៎ណែអូនអាចទៅមកពីណាអូនទៅមកពីផ្ទះលោកប៉ានិងអ្នកម៉ាក់ហើយបងចង់ទៅណានឹងអូបងគិតថាទៅតាមរកអូនរួចចុះលោកប៉ាអ្នកម៉ាក់មានសួររកបងទេគាត់សួររកបងដែរចុះអូនប្រាប់គាត់ថាអូនប្រាប់គាត់ថាបងរវល់ទៅថោះអូបងគិតថាបបួលអូនដើរលេងម្ដងណោះថ្ងៃនេះអូនមិនសូវស្រួលខ្លួនបាទបងអប់សុខបងដើរលេងតែឯងចាស់ដើមបីកុំឲ្យខុសពាក្យសន្យាណាប្តីកំឡាញ មានរដីមានរដីថ្ងៃនេះបងទៅផ្ទះមិត្តភក្តិបើមានអ្នកណាមករកបងឲ្យគេចាំមកផ្លែតណាអញ្ចឹងបងទៅសិនហើយណាអូបងអត់យល់ឡានតែទេហូមិនបាច់ទេបងទៅផ្ទះមិត្តភក្តិមកផ្លែតហើយបងត្រឡប់មកវិញភ្លាមសង្ស័យតែមកទេមិនមកធួនកោទូឡាមគេផងធ្លាប់តែគេចាំឯងដល់តែឯងចាំគេចេះចាំមកហូអូស្អណែក្រុមឯងមកចាំយូរឯងអូយួយណែឯងមានកាយសំខាន់ហ៎ក្រុមឯងរកអ្នកណាម្នាក់ធ្វើជាអនិច្ចជនទៅផ្ទះគ្នាដើម្បីពិភាក្សាថតចម្រៀងកាយវិការអេរួចយូរណាស់ហើយមិនព្រមប្រាប់គ្នាមុនអាគ្នាព្រេវហ៎ស្មន់ហ្នឹងពួនហ្នឹងតាអស់ហើយអូចាឯងចំណងហ្នឹងណែមិនកើតទេអីមិនកើតស្អីដាក់តពុកមាត់ទៅដល់ពេលនេះចាំគ្នាណានិយាយអញ្ចឹងក៏អញ្ចឹងតើតែគ្នាខ្លាចបែកការរត់មិនសពដីទេណាអូគុំតសាញ់ហ៊ានស៊ីហ៊ានសងហ៊ានផ្លោះរបងបែកក្បាលគុំហ្នឹងឯងអីសកើបានយីក្រុមនំអ្នកណាមកអញ្ចឹងក្រុមអញថប់តែអីអត់អី
ក្រំចូលអ្នកណាគេអូណែលោកខាងនេះគាត់ចង់ជួបលោកកសលបន្តិចណាសុំជើងចូលណាណាណាមិញជើអង់ត្រេវីវីជើងនេះណែសុំទោសលោកស្រីលោកកសលនៅនេះប្តីខ្ញុំគាត់មិននៅទេក្រំរកគាត់មានការអីណែមិញជើលោកស្រីខាងនេះជាម្ដាំលោកកសលអូបងសួរម្ដាំជ្រាបសួរលោកខាងនេះគាត់ជាអនិច្ចជនចង់ជួបលោកកសលបានតើលោកចង់ជួបប្ដីខ្ញុំមានកាយរេកណែគាត់ចង់ជួបកសលដើម្បីពិភាក្សាបញ្ហាថតចម្រៀងកាយវិការនិងវីដេអូគាត់មិនចេះនិយាយខ្មែរទេតែអាចស្ដាប់បានល្អដែរកុំតែបានក្រំមកជាមួយលោកខាងនេះកុំអីខ្ញុំពិបាកស្លាប់ហើយអូអូអញ្ចឹងហើយបាទណែផ្នែកតកតងការទូតទល់តរកអ្នកចេះដូចខ្ញុំអញ្ចឹងណាប្តីខ្ញុំគាត់ផ្ដាំថាបើមានអ្នកណាមករកឲ្យចាំមកផ្លែតគាត់នឹងមកវិញឥឡូវលោកអញ្ជើញអង្គុយលេងសិនតើខ្ញុំទៅយកទឹកមកជូនពីសាបាទហេក្រំហាយមើលអញមើលអីទេអត់អីទេអញ្ចឹងចាអញ្ចឹងអរគុណណាក្រំអត់តោះសៀវសែតងលូអីយ៉ារ៉ាយីអូវីគាត់មានភាសាថាម៉េចក្រំហេគាត់ថាមិនហ៊ានភាសាទឹកនេះទេគាត់ត្រូវការតែហេណេស៊ីសូនីវ៉ាខឺសាំងអេសព្រីនីកតាណាប៉ូឡេអង់ប្លាក់អែនវ៉ៃញ៉ាំបានទេបានតែពេបស៊ីកូឡាចាស់មិនអីទេចាំខ្ញុំទៅយកមកជូនអូបាទបាទអរគុណណាក្រាំមកអញដូចជាភ័យដល់ហើយអញថាមិនអីទេមកអានេះមកអើយថានេះការស្អាតណាសុំជើងចាអូណែសុំតុលោកស្រីលោកគាត់ប្រញាប់ត្រឡប់ទៅវិញណាចាំមកផ្លែតប្តីខ្ញុំត្រឡប់មកវិញឥឡូវហើយអូណែមិនអីទេព្រោះគាត់ថាគាត់មានការនៅអូតែលចៃសបុតចៃអីផងណាបើអញ្ចឹងបើគាត់ប្រញាប់ខ្ញុំក៏មិនហ៊ានខាត់ដែរណាក្រំសម្លឹងមុខញួយអានេះវិញឈប់សិនអូអាលោកថ្មីដែរម៉ាត់រោបែណែវេឆាសិមកលោកប្តីខ្ញុំមិនចោលក្បួនសោះអូណាបងមកវិញហើយបងមកវិញហើយអូនបងថាទៅតែមកផ្លែតទេស្រាប់តែជាប់មាត់ជាមួយម្ចាស់ផ្ទះមានអ្នកណាគេមករកបងទេអូនចាស់មានមុននឹងបន្តិចក្រុមនាំថកាយម្នាក់មកចង់ជួបបងចុះគេនៅណាអូនគាត់ឯនេះចាំអស់2ម៉ោងទៅគាត់ត្រឡប់ទៅវិញអូនឯងនេះចាំជាអត់បានការអីសោះតែហ្មងក
គ្រាន់តែខាត់គេឲ្យនឹងញ៉ាំបាយសិនមិនបានអូនឯងកំខឹងអីបងអូនខាត់ដែរតែគាត់ថារវល់ជាប់ភ្ញៀវនៅអូតែហ៎បើថ្ងៃក្រោយមានអ្នកណាគេចង់ជួបបងដាច់ខាត់អូនត្រូវខាត់គេឲ្យនឹងជួបបងមិនស្ដាប់បានទេបងប្រហែលជាក្តៅខ្លាំងហើយចាំអូនទៅយកកន្សែងជាលក់ទឹកជូតឲ្យបងសុំទោសផងណាប្តីសំឡាញ់ល្អបើដឹងខ្លួនខុសអញ្ចឹងឆាប់សុំទោសមកអនុគ្រោះឲ្យនរឯងម្ដងចុះបងណាអូនឃើញតកែនោះពាក់អញ្ចៀនដូចបងអញ្ចឹងហ៎អញ្ចៀនដូចបងចាអូនឯងនេះប៉ុណ្ណឹងក៏ឆ្ងល់ដែរប្រទេសយើងសម្បូរវត្ថុធាតុដើមណាស់ត្បូងនេះរបស់ប៉ៃលិនមិនខ្វះទេអូនដឹងហើយបងតាអញ្ចៀននេះដូចគ្នាបេះបិទតែម្ដងអោតោះពុំគិតច្រើនអូនបងហេវបាយណាហូមានអីអូរ៉ានីអាយអត់ទៅណាថ្ងៃនេះអត់ទេមកអង្គុយលេងសិនអើរ៉ានីថ្ងៃនេះអាយអត់ធ្វើការទេអាថ្ងៃនេះគ្នាសម្រាកហើយក៏ឈៀងចូលមកលេងនឹងឯងហើយនិយាយអញ្ចឹងប្តីឯងទៅណាហើយអឺប្តីគ្នាគាត់ទៅមិនចេញទៅក្រៅមុននេះបន្តិចឯងអង្គុយលេងសិនទៅណាគ្នាទៅលើកទឹកមកឲ្យឯងញ៉ាំណាញ៉ាំទឹកអរគុណមេរដីរូបថតនេះគឺប្តីឯងហ្នឹងហើយគាត់ឈ្មោះកសលមែនទេឯងស្គាល់គាត់ដែរស្គាល់ច្បាស់ណាស់គ្នាប្រាប់ឯងតាមត្រង់ទៅចុះបងកសលនឹងគ្នាស្គាល់គ្នាតាំងពីតូចតូចម្ល៉េះហើយមិនទៀតគាត់ឆ្លាញ់គ្នាតែគ្នាអត់ឆ្លាញ់គាត់ទេព្រោះអីគ្នាដឹងថាគាត់មានប្រពន្ធរួចទៅហើយតែមិនដឹងជាប្រពន្ធមួយណាតាមពិតគឺឯងសោះរ៉ានីសពថ្ងៃនេះគាត់មិនចោលគំនិតខិលខូចរបស់គាត់ទេមិនអីទេចាំគ្នាជួយឯងជួយគ្នាអូពួកប្តីគ្នាមកវិញហើយឯងទៅរកកន្លែងពួនសិនតា
ោកមកវិញហើយមកឃើញហើយចាំមកសួរអូនសួរផងបានទេសួរនឹងវាមិនសមបងបងកុំអើខឹងណាអូអូនមានរឿងមួយចង់ជម្រាបបងមានរឿងអីតើមានភៀវម្នាក់ទីចង់ជួបបងហ៎មានភៀវហើយគេនោះជានរណាទៅអូនអត់ស្គាល់ដែរអញ្ចឹងបងចូលទៅក្នុងសិនទៅអូនឲ្យគេចាំបងនៅឯបន្ទប់ទទួលភៀវឯណោះបងម្នាក់នឹងឲ្យនៅចាំបងអើបងកសាលបងកសាលាបងថានាំខ្ញុំដើរលេងនោះមិនក៏បងផលអូនអញ្ចឹងបងកសាលមិនក៏ផលមិត្តអូនអញ្ចឹងបងណាបងកសាលខ្ញុំគ្រាន់តែចង់ដឹងថាដល់អង្កលទៅបងឯងឈប់ខូចបងកសាលល្មមឈប់ខលហើយប្រាប់ខ្ញុំឲ្យដឹងផងមើលលោកប្តីហ៎ជំងឺសរសៃប្រសាទវិធីព្យាបាលទី1ត្រូវតែឲ្យអ្នកជំងឺសម្រាកឲ្យបានច្រើនទី2ត្រូវឲ្យអ្នកជំងឺសប្បាយឲ្យបានច្រើនជៀសវាងការគិតហាំតែប៉ុណ្ណេះអញមានសេរីភាពហើយអូហូយអូហូយអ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 ូយបងបងយ៉ាងម៉េចហ្នឹងបងស្រួលខ្លួនអីអូយឈឺក្បាលណាស់បងឈឺក្បាលណាស់អូយនៅពេលណាបងគិតច្រើនបងឈឺក្បាលណាស់អូគិតអត់មិនទីហ្នឹងអត់មានគិតអីច្រើននៅពេលកំពុងថតបងធ្វើតាមគេប្រាប់អន្តើអូហេអូនមិនទាន់ស្គាល់ពីសិល្បៈពេលបញ្ចូលតួម្ដងម្ដងមិនមែនជាការងាយស្រួលទេគេត្រូវតែបញ្ចូលអារម្មណ៍បញ្ចូលអារម្មណ៍យ៉ាងម៉េចទៅអូនចាំមើលណាការបញ្ចូលទួគឺធ្វើអញ្ចឹងបងស្រឡាញ់អូនម៉េចក៏អូនបាយចិត្តពីបងម៉េចក៏អូនយករឿងយើងទៅប្រាប់ប្រពន្ធបងបានហើយបងត្រែងបងឈឺអីអូយឈឺក្បាលណាអូអូនយកទឹកកកមកស្អំក្បាលឲ្យបងបងគេងទៅចាំអូនទៅយកទឹកកកមកស្អំឲ្យចាំមកផ្លែអូ
អូយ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 ហេមិនក៏ធំម៉េចចំងឺបងឯងនឹងតើតដាក់តកមកដើមទៅជាអូនឯងគិតខ្លះសេបងទាំងអស់ត្មងហើយមិនមែនទេបងការពិតគឺអូនចង់ឲ្យបងឆាប់ជាអន្តែបងតាមផងតែអូនទៅតាមពេទ្យអាឡូឯងមានការអីគ្នាមានផែនការទៀតហើយសូមឯងយកបរិង្គចាក់គោអាធំមកផងចាំធ្វើអីឯងយកមកតាមគ្នាទៅអញ្ចឹងចាំគ្នាមកផ្លាតណាអូអូអូឯងជួយមើលប្តីគ្នាផងប្តីគ្នាចេះតែឈឺក្បាលអូមិនអីទេចាំគ្នាជួយពិនិត្យអូអូអូម៉េចសាច់បងអីក៏ក្តៅម្ល៉េះបងមួយថ្ងៃបត់ជើងមិនដងហេខ្ញុំឈឺក្បាលមិនក៏សួរខ្ញុំអញ្ចឹងទៅវិញអូយលោកអើយឲ្យតែយ៉ាងនេះខ្ញុំប្រកាសជាស្លាប់ហើយបងឈឺក្បាលមិនក៏បងអាប់ក្បាលពោះទៅវិញហ៎វាឆ្លងសរសៃប្រាននេះជួយមើលប្តីគ្នាផងណាអស់អីអស់ចាស់ឲ្យតែប្តីគ្នាបានជាអីទេអាយយ៉ាហាអូអាយយ៉ាហាទៀតហើយបបងស្រឡាញ់អូនបងអារ៉ានីចាក់ថ្នាំតែអូយចាក់តែមួយម្ជុលនេះទេបងកសលឯងច្បាស់ជាជាអូយចុកណាមានអីជំងឺបងកសល់ពិបាកព្យាបាលណាស់រ៉ានីតាមានមធ្យោបាយណាអាចព្យាបាលប្តីគ្នាបានទេអូយ៉ូយ៉ូយ៉ូឈឺក្បាលឯងត្រូវធ្វើយ៉ាងណាឲ្យគាត់សប្បាយបានច្រើនទៅអាយុវែងរ៉ានីគ្នាធ្វើតាមឯងទាំងអស់ឲ្យតែប្តីគ្នាបានឆាប់ជាអូបងកសល់ខ្ញុំលាសិនហើយណាបាទអញ្ជើញអើយឲ្យតែបាន3មញ្ជុលឋាននឹងទៀតច្បាស់ជាក្រិចលោងហើយកោតតាឯងពូកែទ្រាំគាត់បើមកគ្នាវិញបែបទ្រាំមិនបានប្រពន្ធឆ្នាស់បែបនេះបាដៃយកដៃប៉ះជើងយកជើងហ្មងកុំបំមាក់ណាដាក់មួយដៃណាណា
និយាយដូចអាយវាមិនកោតទេយើងធ្វើជាប្រុសធ្វើចាញ់ស្រីទៅវាល្អជាងណាយកុំគិតច្រើនទៅហៅហូបមកទៅអូញ៉ាំទៅប្រយ័ត្នប្រយែងតិចណាក្រែងប្រពន្ធឲ្យមកអូមិនមកណាព្រោះទឹកមិញប្រពន្ធអញបបួលមកលេងដែរតែអញក៏ហក់ថារវល់ថត់ឲ្យគេណាអូមិនអូអញ្ចឹងម៉េចទេចាប់ស្រាប់មកអញបើអញថាមកហើយហើយឯងឆាប់ឬភ្លីភ្លាមណាណាបងឯងនេះមិនដឹងស្អីទេថាអូនមុខបងក្រឹមអញ្ចឹងមុខក្រឹមក៏ដោយសង្សារអូនឯងខ្មាស់អីមកហើយអាមកហើយអាហើយមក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 ដឹកមកហើយអូមិនកាយប្រពន្ធអញមកមកណាអរិបងមកណាក់នឹងងាប់អញហើយហើយចុះអញក្រែងថាថាថាបើមកអញរើភ្លីហើយអញមិនដឹងអញស្មានតែមកហើយអញអត់ទឹកបដោយទៅអញមានតាមច្រកណាមានតែទៅទាំងនោះណែអូនលឺចាំមកលោកទឹកណាហើយនេះចំតែម្ដងធ្វើបាបអញដល់ណាដល់អើហើចាំយីគ្នានេះនេះកាញ់ចូលទឹកទៀតណាសួយដល់ណាណាអូមកយ៉ាងនេះម្ដងនេះមកមែនតែនហើយមែនតែនច្រឡំនេះអញអត់ច្រឡំទេអញទៅសិនហើយអូត្លាក់ទៀតអាទៅណាមកយាយចាញ់អេបងក្រឹមតែណានឹងអូនទៅហងដោះស្រាយនឹងខ្លួនអូនមកយ៉ាញ៉ាំនេះទៅដាក់អស់មានរដីអត់ញ៉ាំបាយទេចូលមកបងបាយបងចាំមកឲ្យអូនណាឆ្ងាញ់ណាមិនក៏ចូលមកអាបងទៅហើយអូមានប្រផងបងអេមកកន្លែងស្ងាត់អញ្ចឹងបងចូលចិត្តទេអូបងចូលចិត្តតែកន្លែងស្ងាត់អញ្ចឹងអូនបងជាស្អីទេបងឯងនេះលេងអាក្រក់ណាប្រយ័ត្នគេលួចមើលណាមនុស្សខោចនាំគ្នាមកកន្លែងខោចខោចណាស់អស់ទៅអត់ដឹងទេបញ្ចិតណាខ្ញុំមិនដឹងអីទេខ្ញុំមកតែខ្ញុំណាអ
ឲ្យតែយ៉ាងហ្នឹងងាប់ហើយដៃចូលតំណើស្ដាយដីមកផងគេហៅលោកណាផកកំខ្ចាយស្ដាយអើអើណាហៅអាយ៉ាគាត់វត្តអោអញប៉ាធំទឹកត្រីអបអបណែអបអបណែអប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 ណែអបអបណែឈប់ឈប់អើអញទេអើអញទេណែចាប់ប៉ាអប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 អាយ៉ាណែអូយសាក់អវ៉ាចុះផាយនឹងព្រឹកហ្នឹងអូអូណាចែកផ្លូវគ្នាទៅខាងណាមកខាងនេះអូហូអូគ្នាសុំតាអើវិញទេអើកុំហត់ខ្លាំងម៉េចអាកូវាសវាំងវាលួយអាវនេះកូនសវាំងអូមនុស្សសវាំងវាលួយអាវបោះទៅលើកូនចេះម៉េនោះម៉េហ៎ប្រពន្ធឯងមានប្រុសប្រពន្ធមានប្រុសហើយឥឡូវគិតម៉េចក្រំគិតម៉េចទៅទៅម៉េចទៅភ្លាមអាវអូម៉េឆាប់ឡើងអេនេះអញជ្រៀកខោអើសិនមកអេអញឃើញច្បាស់ហើយច្បាស់ណាស់នោះនោះនោះចោលមកនោះនោះវាអូនក៏ហមហ្នឹងហ្នឹងហើយហេណាស់អេមើលជប់ស្មើណាស់ហេថាហេស្អប់ក៏មិនអាចទ្រាំរស់នៅជាមួយប្តីកំហឹងអញ្ចឹងកើតទេយ៉ាងខ្ញុំអូនស្រឡាញ់ស្ដាប់បងសិនខ្ទេចទីប្រពន្ធអញអើយទីប្រពន្ធអញអើយអាចអូមែនតែក្រំហើយលោកអញតាំងពីណាកើតអីហ្នឹងណែខ្ញុំប្រុសឲ្យខ្ញុំសុំទៅផងណែច្រឡំខ្ញុំទៅដូចជាចម្លែកមែនវិញក្រំមិនក៏មិនឃើញចឹងណែមើលពីចម្ងាយមកដូចខ្យល់ភ្ជុំចឹងហ្មងប្រាប់ទៅមកមកហេសង្ស័យតែហឹបមួយទេវិញឃើញមិញពីរហ្នឹងណែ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 ហេសង្ស័យតែហឹបមួយបាត់ហេមិញឃើញណែណែក្រែងច្រឡំបន្ទុកទៀតដល់វិញហ្នឹង304ហេឥឡូវគិតមិនណែឃើញស៊ឺស៊ឺមិញណែនោមនៅសើមសើមហេហេទៅណែមើលច្បាស់សិនវិញអូអាយឈប់សិន
ុខមិនទៅស្រួលសោះអ្នកណាធ្វើឲ្យបងខឹងម៉េចក៏អូននឹងថាបងខឹងព្រោះអូនឃើញមុខបងឡើងក្រហមហើយមិនទៅស្រស់សោះមេរដីឆាប្រាប់បងមកទៅមកពីណាអូនទៅមកពីផ្ទះម៉ាក់ប៉ាអូនឯងនេះអាងអីអាងផ្ទះម៉ាក់ប៉ាកុហកបើមិនជឿទេទៅសួរម៉ាក់ខ្លួនឯងតើចឹងអូនឯងនេះភ្លើតភ្លើនណាស់ប្តីមិននៅហ៊ានបណ្ដើប្រុសដើរលេងចឹងហ៎បងចង់និយាយពីស្អីនឹងអូនដូចជាមិនយល់សោះកុំធ្វើទៅមិត្តបងប្រាប់បងថាអូនឯងបណ្ដើប្រុសទៅលេងគៀនស្វាយបងជឿគេជាងជឿខ្ញុំកុំស្អីជឿគេពេកជួនកាលគេឃើញយើងមានសុភមង្គលគេបំបីបំបាក់យើងណាបងគ្មានជឿនរណាទាំងអស់បងឃើញនឹងផ្ទៃផ្ទាល់ប៉ិតទេគឺមិនមែនត្រឹមតែប៉ិតទេគឺមហាប៉ិតទៀតអញ្ចឹងបងឯងទៅគៀនស្វាយដែរចុះបងឯងថាទៅថតនោះអីអើបងទៅថតនៅគៀនស្វាយដែរទៅថតនៅគៀនស្វាយឬមួយទៅថតស្រីនៅគៀនស្វាយលោកប្អូនណែអីឡាថ្ងៃនេះខ្ញុំសូមបើកអង្គប្រជុំម្ដងអង្គប្រជុំអឺណែមានរឿងអីអញ្ជើញមានប្រសាមកចុះបងប្រធានជាប្រពន្ធជាប្រពន្ធតើបងបានបំពេញតួនាទីជាប្តីរបស់ខ្ញុំគ្រប់លក្ខណៈដោយប្តីគេដតីទេមួយថ្ងៃថត2ថ្ងៃប្រជុំចាងវាងនេះចាងវាងនោះមិនចេះល្បិចខូចបងឯងមានប្រមាណទៀតបើចេញអស់មកមើលអស់សំណួរហើយនៅបងប្រធានអើយបើអស់ហើយចាំពណ៌មួយផ្លែអឺឲ្យអាវនេះអូនឯងទិញពីខែណាទិញក្រោយការ2ថ្ងៃចុះយើងការបានប្រហែលខែហើយបាន12ខែ12ខែចុះអាវនេះទិញទិញមួយខែមុននេះអូអូនឯងមើលអាវពីរនេះតើមួយណាឆាប់ចាស់ជាអាយទំទិញនឹងមកឆាប់ចាស់ជាងឡូអូនឯងឆ្លើយបានត្រឹមត្រូវណាអូនសំឡាញ់ពីរឿងប្តីប្រពន្ធវាក៏មិនខុសពីរបស់ដែលប្រើប្រាស់នោះទេបងធ្វើនេះគឺចង់ឲ្យសម្ផស្សអូននៅស្រស់ស្អាតសាច់អូនចាំដូចនៅពីកំមុំអញ្ចឹងណាខ្ញុំនិយាយតែខ្ញុំស្រាប់មិនចូលទេប៉ុណ្្នឹងហើយនៅតែអូនយល់ចិត្តបងទៀតយល់បានល្អណាស់តែកំណត់អាក្រក់បងមើលស្អីនោះហ៎អូមេម៉ៅមេម៉ៅវាកើតមកពីអីហើយស្លាប់ដោយសារស្អីហ៎អូកើតពីដង្កូវហើយវាស្លាប់ដោយសារក្រេបលំអងផ្កាត្រូវកូនក្មេងវាយងាប់ពីថ្ងៃមុននោះចុះបងឯងបងនៅតែបងបងនៅតែបងមែនតែកើតទៅបងលះបងប៉ាវាប្រហែលខែនេះដូចជាមិនឃើញកូនយើងមកលេងសោះពិតមែនហើយខ្ញុំក៏នឹកកូនដែរអញ្ចឹងប៉ាវាឯងជូតខ្ញុំទៅលេងកូនបានមួយថ្ងៃណាមានដីថ្ងៃនេះអូនអត់ទៅផ្សារទេអត់ទៅទេអញ្ចឹងថ្ងៃនេះយើងបានឲ្យញ៉ាំបាយមិនក៏អូនមិនឆ្លើយនឹងបែបមិនទាន់បាត់ខឹងនឹងបងទេមើលទៅ
ចោលអើកូនមានរឿងអីអីបានជាមុខសពូនអញ្ចឹងម៉ាកូនអត់មានរឿងអីទេមានរដីប្តីកូនឯងតាណាហើយបានជាមិនឃើញចាប្តីកូនប៉ាម៉ាអោះអ្នកម៉ាអញ្ជើញមកយូរហើយហ៎អោះអោះមានដៃអឺកូនសល់កូនឯងមានរឿងអីគ្មានរឿងអីទេលោកប៉ាវាមិនដាល់ថាគ្មានរឿងណាណានឹងអីបានជាទុសតម្លេះកូនប្រាប់ប៉ាដល់ផងនោះអញ្ចឹងល្អហើយបើប្តីអូនមិននៅទេតោះចូលក្នុងអាក្មេងនឹងតើពីថ្ងៃមុនហ្នឹងបងអ្ហាប្រហែលថ្ងៃមុនបងអាឡៃតៃណាបានជាមិនឃើញមករកអូនអញ្ចឹងអូបងរវល់ណាស់អូនណាមួយបងខ្លាចប្តីអូនតាមដានយើងទាំងពីរនាក់ណាអត់ទេប្តីអូនគាត់មិនស្អីនៅផ្ទះទីបងអូមានរដីអូនឲ្យបងសុំថើបបន្តិចមកបងឯងនេះខូចណាស់ហ៊ានឡើងលោប្រពន្ធគេដល់លើផ្ទះចុះទៅខ្លាចអីជាមួយអាស្ដើងទៅហើយឲ្យតែទឹះមុខបាញ់តែអញ្ចឹងបងនេះកុំលេងកំភ្លើងអញ្ចឹងឯងបងអីកុំធ្វើអញ្ចឹងបងអូនចូលចិត្តទេណាអាយ៉ា
ាល្អិតនេះមានកំភ្លើងផងអូនចាំមើលណាបងបាញ់ទ្វារនោះហើយអេបងកំកំលែងអូយពុតធោពុតធោពុតធោអាយនៅមិនបានទេតែប្រាប់យាយកប៉ាល់ទឹកសិនអញម៉ាក់អើយតិចអូយមានរឿងអីបានជាតាតតតិចរួចវាយ៉ាងម៉េចនឹងកសលតិចម៉ាក់ទៅជាមួយខ្ញុំប៉ាទៅជាមួយខ្ញុំឆ្លើយយីមិនទៅហើយហ៎ណាស់តិចបងគាត់ច្បាស់ជាវាយអូនស្លាប់ហើយណាមិនទេអូនម៉ាក់ស្ដាប់មើលចុះតែម៉ាក់វាកុំអើតន់ច្រឡោតកសលក៏អញ្ចឹងដែរស្លាប់មកច្បាស់សិនបងកុំអីមិនបានទេមិនបានទេកសលកូនឯងឆាប់ទម្លាយទ្វារនេះចូលទៅភ្លាមទទួលបញ្ជាហ៎ហើយយ៉ាងម៉េចវាមានកំភ្លើងខ្ញុំមិនហ៊ានទេអូនកុំទៅព្រួយបើប៉ាម៉ាក់អូនមកទាន់បងនឹងសុំទោសគាត់ភ្លាមណាអូនណាម៉ាក់ស្ដាប់នឹងទៅជាឮហើយកសលនេះគឺបញ្ជាទទួលបញ្ជាចាញ់ខ្ញុំសម្លាប់ឯងបងយ៉ាងម៉េចនឹងថ្ងៃនេះគ្រាន់តែចូលបន្ទប់អីក៏រត់លើកអង្គម្លេះអាប៉ាណាបើចង់សាយសบายប្រចាំថ្ងៃបើចង់កាត់ចម្រើនអាយុសូមកំភ្លេចសូមកំភ្លេចអញ្ជើញមកផ្ទះសនារឿងអស់ចាណាស់ប្តីខ្ញុំដែលនឹងចាប់បញ្ចាំងពីថ្ងៃនេះតទៅហើយអាយឃើញមានដីអូនយប់ជ្រៅណាស់ហើយល្មមចូលគេងហើយមកបងអស់កម្លាំងអញ្ជើញសម្រានមុនចឹងមានដីអូនអូនឈប់ខាងនឹងបងទៅបងសន្យាថាបងនឹងឈប់ដើរលេងខលខូចជាមួយគេហើយណោះបាទបងឈប់ដើរលេងអញ្ចឹងប្រកាសពីបាគេបិទអស់ហើយអូអូនឯងចេះតែអញ្ចឹងហើយមកប្រលឹងចូលគេងណាបែងអញ្ចឹងឲ្យផ្អែអូកំខឹងណាប្រលឹងគិតគិតតើចាប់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 អូបារាអីអញអូគេងថ្នមថ្នមប្រយ័ត្នទាស់ត្នេកណាអឺអូអូអប់ណ៎គ្រីគ្រីគ្រីអប់ងោអូវ៉ាក់វ៉ាក់ទៅណ៎បងកំពុងតែរឿងអីអានបងកំពុងតែគិតថាកាលណាដល់យើងមានកូន
បងនឹងនាំវានឹងអូនឯងដើរលេងឲ្យសប្បាយបងឯងក៏គិតអីបានវែងឆ្ងាយម្ល៉េះបងត្រូវតែគិតនឹងជាស្អីទេម៉ាបងសោឡានអញទៅណាអញ្ចឹងប្រហែលជីបងឯងរកអីអូអូបងអត់រអីទេបងទៅកោយមកផ្លែតណាមកអូចៅក្បួនហើយអោអាសំឡាញ់ហើយអញមានបានក៏ដោយសារឯងដែរមិនអីទេអូនបងជិះម៉ូតូវិញវាមិនទៅអស់សាំងព្រោះឥឡូវសាំងវាថ្លៃណាស់ណាម៉ូតូនេះចាស់ហើយបងជិះទៅមិនខ្មាស់គេទេខ្មាស់ណាស់ណាបើម៉ូតូនេះជារបស់យើងចាស់ណាស់រឹតតែល្អណាស់មិនថាអញ្ចឹងហ៎អូនភ្លេចហើយអីការគ្រាដំបូងដែលយើងជួបគ្នានោះណាពួកក្បាលនេះណាអូនក្រែងបងចង់រករបស់ថ្មីណាទេបងត្រូវការតែអានឹងអឺ
អូបងតើណាបាយបាយមានរដីអូរ៉ានីឯងមកចំពេលល្អណាស់ឯងមានការអីចង់ពឹងគ្នាទៀតឥឡូវបងកសោគាត់ទៅបាត់ទៅហើយយើងគិតទៅតាមលោកបើគាត់អីតាមរកគាត់មិនឃើញបើគាត់ជិះឡានអញ្ចឹងនោះអត់ទេគាត់ជិះម៉ូតូតាអូអញ្ចឹងអឯងចាំគ្នាមកផ្លែតគ្នាទៅផ្លាស់ខោអាវមកផ្លែតអត់តែមកសួយបដ້ອຍអញ្ជើញចូលចៅបាស្រោអូទឹកតែណាណៃអូមកហើយគួយអើគួយចាបងក្រមាឲ្យអូនសុំទោសផងណាប្រអូនមកយឺតពេលបន្តិចអូមិនទេណែអូនឯងចង់ញ៉ាំអីហើយចាទឹកដោះគូឆៅមួយទឹកដោះគូឆៅឲ្យយកឡានមកទៅយកម៉ូតូមកបងក្រមាឯណាឡានបងអូណែឡានបងពួកម៉ាក់បងគេយកទៅលាងបន្តិចទៀតឡើងមួយចាអ๋อបងកំពុងគិតពីអីហ្នឹងអូបងកំពុងតែគិតថាដល់ពេលរៀបការអូនរួចបងនឹងសុំការអនុញ្ញាតពីរដ្ឋយកអូនទៅសាងកពួចជាមួយនឹងបងតាអូនពេញចិត្តទេអូនពេញចិត្តណាស់បងម៉ែអូនចាំមកមកផ្លែតណាចាបងទៅតាមើលឡានសិនតាមិនយូរម៉េចហាម៉ែយូរឡាំមិនមិនក៏មិនយូរឡាំមកឡាំស្អីបើប្រពន្ធអញដកសោទុកបាត់ទៅហើយនឹងគិតមិនទៅចឹងអូអត់ហើយអូតាយ៉ាងមិនចុះមិនមកអស់ហើយអូសំណាញ់ខ្លាញ់ទៅនេះមិនខ្លងចៃណាជិះចូលដល់កដល់ជើងសំណាញ់ជួយអញម្ដងណាអញមិនភ្លេចគុណរបស់ជីវិតណែអញថប់តែបង្កក់ទេទីមិនមែនទេណៃអញជួយអញម្ដងចឹងកាលណាឲ្យវិញអញទៅដល់អញដល់ឲ្យវិញមើលមកជួយពាក់អត់ណែណែឈប់ឈប់ឈប់សំឡាញ់ហ៎ឲ្យគ្នាខ្ចីឡាននេះដឹកប្អូនទៅមន្ទីរពេទ្យតែមកផ្លែទេហើយឯងជិះម៉ូតូនេះសិនទៅណែបើឯងមានធុរៈគ្នាក៏មិនថាអីដែរណាហើយបើឯងយកឡាននេះទៅក៏ជាការល្អម្យ៉ាងដែរណាអូព្រោះគ្នាត្រូវការលក្ខការនិងប្រពន្ធគ្នាអូមិនអីទេ
ឯងយកម៉ូតូនេះទៅវាមិនខុសទេបងក្រាំអ្ហាអីក៏យូរម្ល៉េះអូនឆោចាំអញ្ចឹងខ្មាស់គេស្លាប់ហើយអូចាំបន្តិចទៀតមកដល់ឥឡូវនេះអូនោះមកមែនមកអូនមកយូរមែនអូរវល់តែលៀងឡានកុំអីមកយូរហើយអញ្ជើញបាទយោបើទៀតបាទបាទអញ្ជើញអញ្ជើញសុំអញ្ជើញលោកតកែចុះទៅអូនអញ្ជើញល្អល្អហាបងអាហើយណាខ្សែក្អមទៀតថាឲ្យអូននោះកុំទៅព្រួយមិនចុះឥឡូវអូនគិតទៅណាបងអាបងជូនអូនទៅតែបន្តិចអូនប្រញាប់ទៅបើកដុល្លារអូបើកដុល្លារណែតកុំជូនទៅតែអូបាទបាទសូមអញ្ជើញលោកថកែមកអូនចាអញ្ជើញមកអាបងអាចាំអូនមកផ្លែតអូនទៅលើបន្តិចអូនណាផ្លាក់ដៃនឹងចង្កៀងនេះបងទីអូនក្រាំហេហេបងក្រាំរួចពួកម៉ាក់បងយ៉ាងម៉េចហ្នឹងអូមិត្តបងគេថាផ្លាក់ដៃនេះសម្រាប់អូនតូចពីណាអូបាត់បាត់មែនហើយផ្លាក់ដៃនេះតូចណាស់សម្រាប់អ្នកស្រីកុំយកវាអីបាទចាប៉ណ្ណឹងល្មមហើយសម្រាប់ខ្ញុំអរគុណលោកណាស់ដែលបានយល់ចិត្តខ្ញុំអាបងអាអូនលាសំហើយណាឈប់សិនណែមួយទីនេះសម្រាប់អូននេះមួយណែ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 បងល្អនឹងអូនណាស់បងអាក្រំអីយ៉ូយ៉ាងម៉េចនឹងបានជាយកផ្លាក់ដៃជឿនអញឲ្យគេអស់អញ្ចឹងហេធម្មតាស្ទួយត្រីធំត្រូវតែបិទលុយធំអញ្ចឹងហើយអេស្ទួយរវាបែរនេះលាអញអស់ហើយទៅផ្ទះវិញប្រពន្ធអញជេរអញងាប់ហើយអូកុំទៅព្រួយមួយសងជា2ហេម៉ាក់ដានេះហេបើត្រូវវិញហេដេកស៊ីម៉ាក់ជីវិតអាប្រាំងនេះម៉ូតូនេះហើយដែលបងកុសលជីកមកនោះហើយមិនក៏មកនៅទីនេះទៅវិញបងអើបងឯងប្រាប់ខ្ញុំថាលែងប្រពន្ធនៅដដែលអត់ព្រមលែងយោអាតប៉ិនេះខ្លាំងដៃណាស់តាណែអញមានដៃផ្ទះនេះជាផ្ទះរបស់គេណាបងអើកុំភ្លេចយកលុយមកឲ្យអូនច្រើនមកណាបងណាអ្នកតៃហើយនឹងហ៎កុំភ្លេចមករកអូនទៀតទេកុំតៃយូរពេកណាបងអូអូយយោខ្ញុំម៉ាអូដៃជប់ស្ងាត់មិនបងកសល់ទេអញឃើញហ៎អូយណាមកវាយខ្ញុំអញ្ចឹងលោកអើយអូយគេវាយអញពកក្បាលគ្នាណាមកជួយអញហ៎អូយយកលុយអញហ៎មកជួយអញផងនេះអូម៉ូតូនេះណាម៉ូតូម៉ូតូនេះណាអូយបាត់ទាំងកែបទៀតកែបអូនេះអូយស្នេហាអើយបែកក្បាលហើយទៅខ្លោតើទូក៏បាទម៉េចក៏យូរម្លេះក្រឹមអេគុំរហន់ពេកធម្មតាតិចដុល្លារមិនមែនងាយទេណាឡាឡាឡាណែគេថតផងស្អីស្អីផងនៅសង្ហេញ៉ៃញ៉ៃច្រើនណាហើយមិនធម្មតាទេដុល្លារណាមិនម៉ៃខ្លងយ៉ៃហើយអញថតតែដាច់យ៉ៃទេអ្ហាអាយស្គាល់គេយូរហើយអូស្គ
គាត់យុគមាញ់នៅអូតែល Royal អូ Royal អីណែសាមគ្គីហេយចូលសាមគ្គីអញ្ចឹងបានជាផ្លាដៃជៀនអញនឹងចូលសាមគ្គីទាំងអស់ហ្នឹងអូយដុល្លារអីអីក៏យុំហេទៅយុំហេទៅប្រហែលម៉ោងហើយទៅទៅណានោះនោះទ្វាទ្វាប្រយ័ត្នខុសទ្វាអញទៅទៅហើយអាយយោអត់តែណាចេះកွာម៉ូតូនេះហើយអូអីណែពូឃើញសេះម្នាក់ទៅបាត់ហើយទៅបាត់ហើយទៅបាត់ហើយបាទសេះម្នាក់ពើអាវដូចងារហ្នឹងណាបាទទៅបាត់មែនទេមែនពុទ្ធោខ្លងយ៉ាងខ្លងខែកយ៉ាងយ៉ាងម៉េចទៅហើយក្រុមចូលឡានចូលឡានចូលឡានហ៎ថាចូលឡានសិនទៅតែមានផ្លូវអីហ៎អឺថាយមិនម៉េចអស់ហើយហ៎អស់ហើយអស់ហើយអើយនៅធ្វើលធំដល់អង្ការទៀតហេគួយខាងមុខមកចំតមងអាយនេះអស់ផ្លាក់អាយអញហើយអញដើរបងបើឲ្យទៅខាងនោះទៅបើតោះខ្ទីឡានគេអស់ទៅអាយនេះនាំមកអញឲ្យលាយហើយណែហេឥឡូវក្រុមអាយគិតអីម៉េចហ៎គិតអីម៉េចឥឡូវលក់ឡានហ្នឹងយកមាសអញបៃផ្លាក់ដៃថ្មីទៅណែអាណាចោះខាតបើវាអញ្ចឹងហេហេងសួយហ៎เอ้ยน่ะอายแย่มั้ยล้านนั้นเชยเกนตาเฮ้ยเชยเกตาหลุพอดទៅพอพลาใดฮะนูมาจักเกมาเนาะโอ้อักทวดนั้นอ่าจักล้านนั้นเอออันนั้นมีนี่เนี่ยที่อันนั้นกลับชุกนึงโอ้ไซอ่ะโอ้โหเฮ้ยน่ะกบาลไทนะเอ้ยเว้ามันคอสแม่นโดยพี่ឯងនិយាយแม่นអូឯងកើតអីហ្នឹងហ៎ដួលម៉ូតូឯងដួលអីប្រពន្ធឯងវាយអញហ៎ប្រពន្ធក៏សល់វាយអូជីឡានហេងទៅហូតអាហេងស្អីអានេះហេងអោះឲ្យសល់ឡាននេះវិញមកក្នុងឡានស្អីនឹងឡានឯងហ្នឹងអីឡានឯងឆេកគេហ្នឹងអើឯងឆេកគេយកទៅឲ្យគេវិញហ៎មុខឯងតែមានឡាននេះហ៎យកទីម៉ូតូវិញណាអូអូផ្លាកដៃយើងអូផ្លិចផ្លិចស្ទីឈឹងផ្លិចបានត្រឹមតាលាយមកមិនបាច់និយាយអាផ្លាកដៃយើងអស់លាយទេចាំមើលណាឲ្យតែតប៉ិនឹងមកលេងអស់ដៃម្ដងអូនោះនោះនោះហ៎អកឡងចូលឡើងអីអញអត់ហ៊ានចូលទេអាញើតអីអីខ្លាចបែកក្បាលនេះអាម៉ាប់ចូលមកអើយចាំសាំងញញឹមសួរបាទ
អូត្រីច្រើនណាស់នេះអត់ទៅណាផងហ្នឹងអ្នកស្រីសុខសប្បាយជាតិទេចាពីមុនសុខសប្បាយតែជួបមុខលោកមិនទៅសុខសប្បាយសោះអូអ្នកខ្ញុំខាំមកយូរជួបរត់ដល់ខួរខួរផ្លែពេញមួយថ្ងៃនេះប្តីខ្ញុំនឹងរូបលោកអញ្ជើញទៅណាដែរអូក្រាំបាទណែអូណែបងនឹងក្រាំទៅទៅជួបចាងវាងផលិតកម្មណាចាងវាងផលិតកម្មបងឯងនេះមិនខោខ្ញុំទេណាអីណាផ្លាកដៃទៅណាក្រាំខ្ចីបងឈប់សិនខ្ញុំអត់ទៅណាទេខ្ញុំប្រញាប់ទៅមើលរឿងភាកអ្នកទូយីយីល្អមើលណាភាក1ភាក2ភាក3ភាក4អ្នកស្រីចង់មើលខ្ញុំជូនទៅចាំបាទខ្ញុំអត់ដឹងអីទេកសោឲ្យខ្ញុំយកទៅឲ្យគេអេមិនក្រាំឯងនិយាយអញ្ចឹងក្រាំឯងជាអ្នកខ្ចីខ្មាស់ខ្ញុំខ្ចីក្រៃសាមគ្គីគ្នាអ្នកស្រីកុំជឿគាត់សាមគ្គីជាមួយខ្ញុំក្រាំឯងកសោឯងហ្នឹងក្រាំឯងកសោឯងហ្នឹងក្រាំឯងកសោឯងជាអ្នកនោមអាក់ក្រាំឯងជាអ្នកខ្ចីកសោឯងហ្នឹងឈប់ទៅសុំកលុំគ្នាបងឯងនេះសុំទៅរួចខ្លួនអូរវល់ហើយសុំសិនក្រាំឯងក្រាំឯងថាខ្ញុំអត់ដឹងអីទេអត់ដឹងអីទេងំប្តីគេអត់ដឹងអីទេអូយរួចខ្លួនអើយអូអីក្រាំហើយគប់ដើរជាមួយអញណាអូប៉ះបងអេកុំប៉ះបងថ្ងៃនេះថ្ងៃសិលផងប្រយ័ត្នបាបណាអូអូនភ្លេចអីចឹងឲ្យអូនសុំទោសផងណាប្តីសម្លាញ់អូល្អហើយចូលចម្រើនឧបាសិកាបងឯងគិតទៅដល់ញ៉ាំអីសិនណាហ៎អូយល់ព្រមអូនណាយើងគិតថាទៅពីនេះទៅចូលផ្សារទិញផ្លែឈើទាំងទួចទៅជូនលោកប៉ានៅអ្នកម៉ាក់ស្រេចតែបងទៅចុះព្រោះអីយើងខានទៅលេងគាត់យូរដែរហើយអមណែអូនឯងទៅចាំបងក្នុងឡានមុនទៅបងទៅជួបគេមកផ្លែតិចអមអ្នកនាងអ្នកនាង
ានផ្លាតដៃអូអញ្ជៀននៅទាំងអស់ដែរបែបភ្លេចខ្ញុំហើយនេះវាន់កឲ្យខ្ញុំគិតយ៉ាងម៉េចចាស់អូខ្ញុំមិនដែរស្គាល់លោកទេអេអ្នកនេះរងនឹកសិនមើលមើលខ្ញុំពួកម៉ាក់ក្រឹមអូសុំទោសខ្ញុំមានការប្រញាប់បន្តិចអេលោកឯងចង់ធ្វើអីខ្ញុំហើយខ្ញុំមានការអីតាក់ទងជាមួយលោកឯងអេតែខ្ញុំចង់សុំផ្លាកដៃហើយនឹងជៀនវិញលោកឯងច្រឡំហ៎អេខ្ញុំមិនច្រឡំទេខ្សែដៃនឹងជៀននេះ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 ឲ្យពុកក្មេងខ្ញុំចែកឲ្យអាម៉ងបងប្រហែលខែនេះបងអត់ចូលផ្ទះអូនសោះហេតាំងពីថ្លៃផ្ទះថ្លៃខ្ជុំបងអត់ផ្ញើអូនទេឡានណាលោកដៃមានដៃចឹងបានជាអេមានដៃស្រាប់បងសិនណាអេមានដៃលាននឹងណែអីបណ្ណាអញ្ចឹងឲ្យតែយ៉ាងនឹងពីរដងទៀតច្បាស់ច្បែកក្បាលហើយញ៉ៅមានឯងចង់ទៅណាចង់រត់ហើយលោកកុំធ្វើបាបខ្ញុំខ្ញុំឈប់ហើយឈប់ហើយឈប់ហើយផ្លាក់ដៃជៀនខ្ញុំជូនលោកវិញទៅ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 ផ្លាក់ដៃ1 2 3តែប៉ុណ្ណឹងប្រពន្ធខ្ញុំលែងរអរឿងហើយខ្ញុំលែងយល់បាយទៀតហើយប្តីក្បត់អេមៀតដៃអូនស្ដាប់បងសិនខ្ញុំឈប់ស្ដាប់សម្លេងបងឯងទៀតហើយអេប្តីសុំវសុំតែអូនស្ដាប់ប្តីតែម្ដងនេះទៀតទេតាមគេឡាណែណែមៀមៀមៀដៃមៀដៃណែណែណែអូនមើលស្អីនេះនេះបងចូលមកមើលញ៉ាបងនេះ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 ណែបងបកគោលជូនអូនឯងវិញទាំងអស់អូនឯងប្រញាប់តែខឹងនឹងបងត្មងណោះអាយអានសំទៅណានេះມັນចាំជាអស់ចាំណាប្តីខ្ញុំអូអឺ